I do. ចាជម្រាបសួរមកទៀតមកទៀតអាប៉ៃនឹងតាមឌីតអីរហូតស្អីគេឌីតនឹងស្អីគេណែខ្ញុំឲ្យទៅផ្ទះទៅសបាយណាមានប្រពន្ធមានកូនណារឿងអីបានមកតាមញ៉ាយគេហាវារឿងអីអ៊ីយ៉ាប់មកចេះអត់ថ្លែនអញក្តៅដល់ហៅអញអត់ថ្លែនមានប្រគួយណែផ្ទះប្រពន្ធកូនមានរឿងអីបានជាមិនទៅមកទៅតាមខ្ញុំនេះវាប្រងយ៉ាងម៉េចហាបញ្ញាប្រាប់ថាញ៉ាយមកខ្ញុំចាំមកទៅទេខាងប្រធានផលិតកម្មនេះគេហៅទេខ្ញុំមានចង់ដើរតាមឯងងបអើយអូមើលមុខផងអូងបអើយប្រមាញមិនមែនមកម៉ាញស្ញីទេនងហើយគេដឹងហើយគេដឹងថាល្បីល្បាញហើយប៉ុន្តែមិនត្រូវមកដើរតាមខ្ញុំទេស្អីមកចង់ញ៉ាយគេមកចង់នេះធ្វើឯងមុខដូចឆ្លុះរោមម៉ែឃើញចឹងមកកម្មវិធីចូលឆ្នាំក្មេងៗគេសប្បាយឯងមកតាមញ៉ាយគេទោះបីមិនក្តៅក៏អូនមិនមែនស្រីចិត្តងាយដែរមើលមុខខ្ញុំឲ្យច្បាស់ទៅងាប់ហើយឥឡូវសួរបងឯងមួយសួរអីនារីម្នាក់ឈរនៅលើកំពូលភ្នំដ៏ខ្ពស់ពេលដែលខ្យល់បក់បោកមកតាសក់ប៉ាងទៅណាចោលពីជើងសក់ប៉ាងទៅត្បូងចោលពីត្បូងសក់ប៉ាងទៅជើងចំឃើញឯងឃើញឯងអន់កូន3 4កាមានចៅឯងដូចនេះវាប៉ាងទៅណាប៉ាងទៅតែវានៅលើក្បាលដដែលហ្នឹងចាំបាច់ប៉ាងទៅជើងទៅត្បូងជួយទៀតដៃឲ្យមួយមកកូនកូនឆ្លាត10ឆ្នាំមកល្ងងមកពេលអន់បដ ாய் ឥឡូវនារីម្នាក់ហ្នឹងកោតងោលអស់ឡើងទៅលើកពូលភ្នំយ៉ាងខ្ពស់ពេលខ្យល់មកសក់ប៉ើងទៅណាគ្មានអីប៉ើងឯងបើកោអស់លីងហ្នឹងនិយាយរឿងប៉ើងទៅឯងមានអីប៉ើងស្អីកោអស់ឲ្យគ្មានអីប៉ើងឯងប៉ើងហ្នឹងឃើញលើឃើញស្អីឃើញសក់ហ្នឹងសក់នេះណាគាត់ថាវាក្រាបវាអត់មានសក់ប៉ើងវាអត់ហៅតាមខ្យល់វាក្រាបនិយាយឲ្យស្រួលពោះលោកប្រមាញ់ប៉ើងស្អីគេដែលឃើញសក់ខ្ញុំប៉ើងរួចហើយឃើញស្អីសក់នៅកន្លែងណាប៉ើងកម៉ាសក់ចាំមកដើរពីជើងភ្នំឡើងទៅលើទងមិនក៏ដោះវាយណេះដែរហើយមិនក៏មិនថាកម៉ាអើចុះចាំប្រាប់កម៉ាធ្វើស្អីបើគង់តែប៉ើងដែរចាំបាច់កម៉ាស្អីក៏គេប៉ើងបានដែរតែចង់ប៉ើងបានប៉ើងបានមិនមែនប៉ើងងាយស្រួលស្រួលទេអញ្ចឹងបានគេថាមនុស្សហើយនឹងអប៉ោងខុសគ្នាថៃបានខុសគ្នាអប៉ោងគេក្របហើយបានគេចាក់អើមនុស្សប៉ើងហើយបានស្អីស៊ីសងហើយបើហើយរឿងចាក់ទៅអីដូចឈួតអញ្ចឹងគេប៉ើងហើយបានគេស៊ីសងគេមិនចាក់ទេស្វាយខុសពីមនុស្សដែរស្វាយថៃស្វាយគេសាប់ហើយបានគេស៊ីអាសាប់ហើយបានស៊ីមនុស្សស៊ីហើយបានសាប់សាប់អីសាប់ស្វាយនឹងបន្ថែមសាប់ស្វាយនឹងបន្ថែមវានៅសល់ទឹកត្រីឈួតទេហើយឆ្ងល់ស្អីទៀតដាវខុសពីមនុស្សដែរដាវថៃដាវបើគេចង់ចាក់គេដាក់ដកពីស្រោមទៅទៅចាក់មនុស្សដាក់ស្រោមហើយបានស្អីបានយកទៅភ្ជួរទុកអាប៉ែនឹងពវៀងដានរហូតណេះអីឲ្យចិត្តឲ្យចិត្តត្រូវឲ្យ3ធ្នេមហ្នឹង4ធ្នេមហ្នឹងឯងកង់ខោអេសោចអីបាយមកសោចអូនមិនដឹងអូនឯទេស្មើជាជីហើយថៃកង់ថៃកង់ខោពីមនុស្សថៃកង់គេសាប់ហើយបានគេជិះសាប់ហើយបានជិះមនុស្សជិះហើយបានសាប់សាប់អីសាប់ឲ្យដឹងថាតងន់មនុស្សនឹងប៉ណ្ណាអាហ្នឹងរួយខ្លួនណាឥឡូវឆ្ងល់អីទៀតឆ្ងល់ច្រើនដែរឆ្ងល់ស្អីទៀតឆ្ងល់អស់ហើយមកទូតកកខុសពីមនុស្សទូតកកបើចង់ឲ្យតកកនឹងវារឹងវាត្រូវដោតភ្លើងហើយបានរឹងទូតកកដោតហើយបានរឹងមនុស្សរឹងហើយបានយកតកកនឹងតកាប់បានហើយស្អប់អានិយាយកងកែលកងកែលប៉ាន់ទៅលើកំសៀវខ្ញុំចូលចិត្តទេខ្ញុំសិតតែមកពីតកែវប្រទេសខ្ញុំនៅតកែវជីកប៉ាល់ហោះមកមិនធម្មតាទេណាអញ្ចឹងកប៉ាល់ហោះម៉េចកប៉ាល់ហោះម៉េចប៉ាល់ហោះពេលឡើងទៅឡើងយូរទៅតូចទៅអាដល់មនុស្សឡើងយូរធំទៅធំទៅណែធំស្អីគេធំស្អីគេបើអញ្ចឹងមិនចូលចិត្តណាព្រោះហោះ
xua thông mấy cái thông nắng sao vậy cái nắng việc cao bị tôi máu dù đôi dương tới mình thông à bị tôi cái tôi bị tôi đào trường buôn thùng luôn đào trường pi chặt chỉ ria đào trường bay à nắng mình nước dương nắng hả nước dương miền trời trọt mùi việt à trường đó à miền trời trọt cộc à lấy cho mình trang chụp bằng ai à ban du đây chụp du tới cả là du tới đây tiếp tiếp chạm chụp kia tiếp chăng hả mau còn bay chụp thì chụp on nó không chặt đây mà จ้าอกุลจรานกรุบเลียมาแต่